ជួបបងប្អូនម្ដងទៀតបាទហើយថ្ងៃនេះគឺពិសេសពិសាលណាស់នៅក្នុងការដែលបងប្អូនក៏ដូចជាលោកឪពុកក៏ដូចជាបានបែកបាក់គ្នាអស់រយៈពេល4ឆ្នាំហើយថ្ងៃនេះបានមកជួបបងហើយបងស្រីកណេះបានតែឃើញក្នុងឃ្លីបឃើញជីវ័យបងប្អូនហើយមិនទៅអីអារម្មណ៍បងស្រីអាណិតបងឲ្យបានមកជួបបងខ្ញុំមិនដល់ខ្លាំងខ្ញុំទៅស្គាល់ថាគេបែកបងតែប៉ុណ្ណឹងម៉ែឪពុកម្ដាយវ៉ៃទៅគេទៅបាប់គេជុំធាក់គេដើរគេវ៉ៃ នៅកងនេះណឹកបងប្រុសចាប់បានបងប្រុសបាទបងអត់អីបាទជឿហួយយើងទិញនិយាយតែបាទកងស្រីបានឃើញបងហើយស្ទុបបងអារម្មណ៍ទាំងហ្នឹងអូស្វាយចង់បានបងប្រុសទៅអរេខ្ញុំទៅទេអរេអូស្រីទៅបងអរេនៅនេះកូនខ្ញុំពុនខ្ញុំនោះ បាទបងអត់ទេបាទមូលហេតុអីបានជាពេលនេះលោកឪពុកក៏ដូចជាប្អូនស្រីបានមកតាមរកបងឃើញហើយណាមានអារម្មណ៍ថាចង់ទៅតាមប្អូនស្រីទេអរេបងខ្ញុំទៅក៏វាមិនដឹងទៅធ្វើអីដែរទេបងចុះប្អូនស្រីជួយអញ្ចឹងបងអរេខ្ញុំហើយស៊ីខ្លួនមិនដឹងខ្លួនឯងទេបងបាទកូនខ្ញុំនេះដល់ទៅមុខបានអីហូប ស្រឡាញ់ស្រឡាញ់ទេបងបងប្អូនមិនដល់ពេលនេះទៅមិនស្រួលទេបងប្រពន្ធកូនងោយើងមិនអាចចោលបានទេបាទប្អូននៅតែធម្មតាបងប្អូននៅតែធម្មតាស្រឡាញ់ពុកបាទពុកក៏នៅធម្មតាស្រឡាញ់ពុកបាទពុកហ្នឹងឯងធម្មតាសុខចិត្តសាមញ្ញសាមញ្ញបាទឥឡូវពុកថាបង នៅតែកែវត្រឡប់ខ្ញុំទៅមកដល់មិញចឹងបានមកដល់ម៉ោង8:10ជាងកូនខ្ញុំបាន2ឆ្នាំហើយកូនស្រីខ្ញុំស្រីពីឆ្នាំបាទខាងនេះដែរកូនស្រីខ្ញុំ2ឆ្នាំបាទនឹងហើយនៅកូនខ្ញុំប៉ុណ្ណឹងគាត់ប្រាប់ម្នាក់ពីឆ្នាំដែរបាទម៉ែខ្ញុំស្លាប់ហើយបាទនឹកថាគាត់ធ្វើបីគាត់ស្លាប់ហើយបងចូលពុកនឹកណាស់បីឪពុកបានឆ្នាំហើយពុកបីចូល3 4ឆ្នាំហើយបីឆ្នាំទៅបានជួបគាត់ដែរបាទ អរគុណដែរបានជួបមកកូនហើយបានជួបមកកូនខ្ញុំអរគុណថាតោះជួយបានជួយកូនកូនហើយឡើងជួបកូនខ្ញុំទេតអរទៅព្រោះបានជួបឆ្នាំហើយមិនដែរបានជួបហើយបាទខ្ញុំអរគុណដល់អាចជួយដល់ខ្ញុំបានជួយបាទហើយខ្ញុំក៏ទៅនៅធ្វើការទៅបានអោបបាទ នេះពិតជាកូនប្រុសរបស់អ៊ំមែនទេបាទហើយបាទគេកូនប្រុសបាទហើយបងប្រុសនេះច្បាស់ថាជាឪពុកបងបាទស្គាល់ងាកមើលមកឪពុកទីបាទហើយអូនស្រីនេះច្បាស់ថាជាបងប្រុសរបស់អ៊ំទេណាចាច្បាស់បងប្រុសបាក់បារោចរយថាជាបងប្រុសហើយបងប្រុសនេះច្បាស់ថាជាប្អូនស្រីមែនទេបាទនឹកអ៊ំស្រីហ្នឹងធំធំដែរខ្ញុំធំធំដែរបាទយើងអ៊ំស្រីនឹកលោដល់យំហូតដល់ភ្នែកបងប្រុសកូនប្រុសដែរទឹកបងហ្នឹងបង ខ្លាំងហ្នឹងខ្លាំងបាទនឹកបងបងស្កាត់ពីទឹកដីខេត្តកំពង់ឆ្នាំរបស់បងបាទនេះជាប្អូនស្រីពៅណាបាទបងអឺប្អូនស្រីពៅរបស់បងឈ្មោះអីឈ្មោះកិលេថងឈ្មោះកិលេថងបងឈ្មោះចឹងមែនទេឥឡូវឈ្មោះគេហៅគេហៅបងខ្ញុំឈ្មោះដាច់គេមិនថងគេមិនថងបាទចាំប្អូនស្រីទី2របស់បងឈ្មោះអីគឺកើតគង់បាទកើតគង់កើតគង់តែខ្ញុំចឹងហ្នឹងបងចាអរគុណដែលចាំគ្រួសារបាន បាទហើយឪពុកឈ្មោះអីដែរបងអ៊ំឈ្មោះអ៊ុលបាទត្រូវជាឪពុករបស់បងប្រុសតាមនេះហើយបាទបងប្រុសនេះឈ្មោះអីដែរកាសុកនៅកាសុកនៅបាទទីតាបាទអូកាសុកនៅបាទហើយម្ដាយឈ្មោះអីអៃចន្ទធនអៃចន្ទធនបាទបងនៅតែចងចាំសមាជិកគ្រួសារទាំងអស់បាទតែបែកបាក់គ្នាថ្ងៃនេះបានមកជួបគ្នាវិញណាបាទបានមកជួបគ្នាវិញហើយអារម្មណ៍បងស្រីពេលនេះគឺជ្រួលយំនឹងខុសទេ มันได้สมานทําบ้านจุบบองให้ช่วยจะต้องไปบ้านโรงที่ไปบ้องเซ็งๆจังหมดจะไปบ้านมีเปียไอ้จองเจ๊ที่บ้องสงสัยบ้านจุบบองครับจุบบองครับจุบจังลูกกระปุกจ้ะประดําสนาทาเนี่ยมุ่นๆบ้องมุ่นๆได้ช่วยบ้องខ្ញុំได้เอาลุยบ้องខ្ញុំเอาลุยខ្ញុំบ้านบ่ฮอดเอาខ្ញុំเคยเอาลุยខ្ញុំเคยบ้องខ្ញុំให้บ่าบ่า
cũng ở cùng chúng tôi bọn nhông. Bà con trai tớ mục kia bọn cái nhà bà bên đi bọn trong bọn con ยังอยู่เลยบ่าวๆมื้อนี้ตรงนี้ชูนําสกตกจ้าแต่ทองกับชูบ่าวเลยนะบ่าวยําใหม่ให้บ่าวเพิ่นนี่บ่าวเพิ่นนี่บ่าวมาบ่าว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 บ
นั่นหลังมาคลุนยังไอ้เมาจังอาศัยจัดตรงทางหมดทางยายผมนึกอันเป็นตัวสัตว์เผอบาดจ้ะแล้วบ่มีมีนะบ่จับไปนี่ตื้อติดตรงรบอ่อนบาดนึกอ่อนอ่อนใส่นึกบ่องจังเลยบ่แล้วจะสึกกับอ่อนใส่บ่องแล้วโอ้รู้ละเฮ็ดไอ้ดอกหนักบ่องเมาเฮ็ดงานจังไอ้ปุ้นปุ้นบ่องในสงครามมันบ่ได้มันมีในสรบคุณจําเฮาจ่ายจังบ่จ่ายในปิ้งในข้างក្នុងนั้นก็เฮาจ่ายจ้ะបាទគ្រប់នឹងហ្នឹងតើបងចាំប្រពន្ធសប្ងាយគាត់ធ្វើគេនៅផ្ទះតើបងបាទនៅមើលកូនផ្ទះខ្ញុំអត់ចាយចឹងណាថ្ងៃគាត់ទៅវត្តម្ដងទៅលើគាត់ទៅនិយាយបងមិនដែរសាលម៉េចជឿ10000 20000ហូបអស់បងខានទៅលេងកូនលេងខ្លួនហ្នឹងណាខានទៅលេងចូលចិត្តមួយឆ្នាំណាស់ហើយបាទពលហើយបាទតែយើងអត់បាច់បាក់គ្នាអត់មានអត់មានឈ្មោះយើងមករកខ្លួនលើគាត់បាទអត់ទៅបាយឆ្នាំយកអត់មិនកូននឹងអីតលេងអត់ធម្មតាបងបាទយកឡើងបងពេញនៅឯណានៅអើនៅមុខនេះតាបងនៅមុខអឺពេតនេះពេតអរេពេតកណ្ដាលពីយបងពេតកណ្ដាលបាទបងពេញនៅលើដីផ្ទាល់ទេឬក៏ពេញរឹងតាបងមានរឹងបាទពេញគឺរឹងកាចាបាទអូអាចាបាទបងយកឡើងបងស្ដាប់ទៅស្គាល់តើបាទហើយឡើងក៏ដើរអ៊ុំតងបាទចឹងមានកន្លែងណាមួយទឹកមកយ៉ាកន្លែងនេះបងកន្លែងចិត្តសាសថ្មីបាទតែបងមានអីកណ្ដាលមានបន្តសង្ឃាមានរត់ទៅខ្លួនឯងប្របាទអើទេបងចង់ធម្មតាបាទគឺសាមញ្ញទៅទៅបាទបាទបងបាទអំប្រុសរងឯងអំធ្វើអីក៏មករបស់អីទៅនៅឯណាខ្ញុំរងឯងកើតមកពីបរនៅសាគីនៅទីកតាជីវៈមកចាំទីទៅខ្ញុំប្រមូលមកកើទៅមកប្រាប់ទៅបាននៅ2000បានគេអត់ទៅខ្ចីគេទិញកោទិញហូបកតែហ្នឹងគឺចាត់បានដែរបាទហើយខ្ញុំទៅនៅជាមួយគាត់ហ្នឹងចំនួនដែរវា5ឆ្នាំហើយបាទនៅហ្នឹងប៉ិនចឹងខ្ញុំទៅហ្នឹងតែជា10គីឡូបាទហើយនៅដេកស្រីហ្នឹងស្រីតែកន្ទីហើយមានការស្រីបាទហើយអត់ទៅមកខ្ចីគាត់ទៅ3 4ម៉ោងទិញកោទិញហូបហ្នឹងទៅទៅវិញទៅខ្ញុំកាត់ដើរមកមិនដល់ផ្សារខ្ញុំកាត់ឡើងទៅវិញជូបតែតាមទៅលៀងអើក៏ឲ្យក៏ស្គីក៏ដាក់ទៅលោឲ្យចៃអីមកលោទៅហូបពីថ្ងៃអស់ទៅមកទៀតមកបានតាមតែនោះគាត់ទៅចាប់បានជួយចាំទីដែរបាទតោះសពថ្ងៃមានគ្រួសារនៅក្នុងបន្ទុកប៉ុន្មានអ្នកគាត់មានគ្រួសារអស់គ្រប់គ្នាខ្ញុំទៅហ្នឹងខ្ញុំបាននិយាយនៅក្នុងមួយដែរគាត់គ្រប់គ្នាកូនគ្រប់គ្នាដៃភូមិដៃសែដៃតាគ្រប់គ្នាដែរគាត់តែតោដែរបាទហើយគាត់នៅដុកណៅហ្នឹងនៅសកាលើហើយគាត់ក៏អត់តែតោលើខ្ញុំចិត្តធំនៅតស៊ូមួយគាត់មកទៅគោប្រពន្ធនឹងគឺស្លាប់ទៅម្លែងអីហ្នឹងខ្ញុំទៅនឹងបាននិយាយនឹងមួយបានតែវិញគាត់ជួយស្លាប់ឡើងឲ្យគេយកចិត្តអីទៅមកទៅអីខ្លួនយ៉ាងហើយទៅដើមអញ្ចឹងទៅទៅកាទៅដើរទៅ3ក្រាប់អីទៅបាន36000អញ្ចឹងទៅចេញហូបតែទៅជួយណាស់ទៅខ្ញុំចាស់ហើយអត់ទៅបើអីធ្ងន់ខ្លោទេអត់ម៉ែចាំពីជួយតិចតួចនឹងរស់នៅឆ្ងាយកូនឆ្ងាយចាស់អញ្ចឹងមានតែកូនទេមានអារម្មណ៍នឹកកូនប៉ុន្តែអត់ដឹងដំណឹងវានៅណាអត់ដឹងបាទមើលកូនស្រីដឹងដំណឹងតែនៅខាងម៉ែក្មៃអីក្មៃវាស្រីខ្លាហ្នឹងគ្នាខ្ញុំដីខ្ញុំអីគេហើយឈ្មោះដាវស៊ីទៅចាំស្ការចាំមិនគេដែរបាទដល់ថ្ងៃនេះបានមកជួបកូនទាំងពីរបាត់អារម្មណ៍បាទដល់មកជួបកូនទាំងពីរអារម្មណ៍ធ្វើចិត្តអរបាត់កូនយូរហើយកូនស្រីនេះក៏ទៅជួបខ្ញុំដែរបាទបាយពីរបាទ
นี่ยน้ำพอคนเราไม่ได้เดินซื้อจะติดต่อโคมทองเราเคยเมื่อนรำในชุดเกียร์นักต้นตัวอะไรเมาเอาไอ้กายเลี้ยงดูนักเกิมได้ในการที่จานหน้ามันตักมือที่หน้านักต้นจะจัดตัวนักเกิมเอากำมันปอกหรือด้วยด้านที่เมาจูเกิลนั้นกำมันจังปลุกนั้นมันอาจจะจังกระต้นนั้นมันได้มันจะมาคือบางอยู่ไว้ហើយអរគុណលោកជួយខ្ញុំគូជួយចាប់ពីមើលអាការៈពីគាត់នៅក្មេងៗគាត់នោះគាត់មានរូបរាងមិនអីមិនមានចិត្តអីកាលពីនៅក្មេងរូបរាងមានអីគាត់បើដើរស៊ីឈ្មោះដើរឡានគេហើយវិញពេញហ្នឹងមួយថ្ងៃមួយម៉ឺនទៅចាំបូនចាំបុកហើយគ្នាដើរមកហ្នឹងតែមួយថ្ងៃមួយម៉ឺនហ្នឹងគ្នាលើកនេះណោះពីជួយឲ្យឲ្យឡានគេហ្នឹងគេឲ្យ3 4 5,000 ទៅឲ្យអត់ទៀតស៊ីអីគេក៏ដាច់ទៀតเอาទៅមកឯងសំពេញកហើយនឹងហូបទៅហើយគ្នាមកអស់ថ្ងៃមកបឹកបងបងនោះដល់ពេលរួចទៅម្ចាស់គេនឹងលុបឡានលុបអីទៅគូលែងដើរគូបាត់លៀកខ្ញុំគូលែងលៀកគ្នាអស់ដីស្រែដីភូមិគូខ្ញុំទៅអស់ស៊ីនៅបឹកណៅនឹងមិនបាទហ្នឹងទៅបាទតែប៉ុណ្្នឹងបាទបាទប៉ុណ្្នឹងតែ4ឆ្នាំបាទតែ4ឆ្នាំហើយគេជួយដែរហើយជួយសบายបាទសบายចិត្តខ្ញុំអើបដែរបានបាទតែតោះស៊ីនឹងជួយហើយខ្ញុំបានជួបតូនបងអើអបងស្រីទីតូនទីតូនជាមួយបងប្រុសមកគាត់អ្នកមើលខែបងស្រីឬក៏អីគេបានបងស្រីមានមូលចិត្តណាដល់ពីគាត់បាទពីតូចមកគាត់មើលខែខ្ញុំគាត់ដើរទូព្រីងដើរទូនំដើរទូអីដែរលក់ចំចំប្អូនម៉ែគាត់ទៅស្ទង់គាត់មានអ្នកមើលប្អូនបាទបងប្រុសមើលដៃមកខាងទូនំដៃមកខាងអើយចាំអាចយំមកអាចអត់តែនិយាយយំអាចទីណាបងប្អូនផ្លាយស្កែអស់ហើយដើម្បីបងប្អូនដើម្បីមើលថែបងប្អូនតែដល់ពេលបងអើយឃើញបងចឹងធ្វើមើលបងមិនបានហើយបងចង់ទៅបងអត់ទៅចឹងវិញទៅបងចាំចាំមានបណ្ដាឲ្យតាមគាត់ទៅចាបងមិនអត់ទៅលទ្ធភាពទៅណាដែរអាចចូលគាត់តែចឹងធ្វើអីគេសុខភាពខ្ញុំអត់មានស្អីទេព្រោះខ្ញុំនៅសុំដីម៉ៃខ្លែងខ្ញុំនៅតែទៅទៀមនៅតែខ្ញុំដេកស៊ីរាល់ថ្ងៃស៊ីកម្លាំងប្តីដែរបើគាត់នៅកន្លែងណាក្តីតែគាត់ជួយប្រាប់ប្អូនថាគាត់នៅពេលហ្នឹងគាត់នៅនឹងពេលក្រោយគាត់នៅសុខភាពគាត់គាត់ជួយប្រាប់ខ្ញុំចឹងផងចាបានពាក្យថាប៉ណ្ណឹងឲ្យទូរស័ព្ទលេខអីកំដោហូតគាត់ឲ្យប្អូនតាក់ទើមខ្ញុំសុំតែប៉ណ្ណឹងខ្ញុំមានបងប្អូន3នាក់មួយទីគាត់នៅផ្ទះមើលកូនបងប្អូនមានតែបងប្អូនមួយហ្នឹងបងគេចាទី2បងស្រីសូមបងប្អូនមកខ្ញុំអូនបើតោះស្នាយទៅជួយជិះបងសោកស្ដាយសោកស្ដាយខ្លាំងចង់បានបងចាទៅក្នុងថ្ងៃនេះបាទនៅក្នុងកម្មវិធីណាត់ជួបពុកម៉ែបងប្អូនបានស្ដាប់រឿងរ៉ាវហេតុការណ៍របស់ក្រុមគ្រួសារគាត់ហើយមានការបែកបាក់គ្នាអស់រយៈពេល4ឆ្នាំលោកឪពុកបានរស័ព្ទទៅនៅខាងទី3ខេត្តកំពង់ឆ្នាំសុខជាការលើបាទចំណែកបងប្អូនស្រីក៏រស័ព្ទទៅបានទៅដល់នៅខាងខេត្តពោធិ៍សាត់បាទបងប្អូនហើយចំណែកអ៊ំប្រុសខាងនេះគឺគាត់បានរស័ព្ទអម្បែតទៅស៊ីឈ្នួលគ្នានៅខាងទី3កំពង់ឆ្នាំដែលគាត់តែតតនៅខាងនោះដែរដូច្នេះពួកគាត់ប្រហែលជាបានត្រឹមមកជួបគ្នាព្រះសាមិត្តភាពយកលេខទូរស័ព្ទគ្នាក្នុងការទាក់ទងឆ្លើយឆ្លងរកគ្នាតែពួកគាត់មិនអាចទៅតាមគ្នាបានទេចឹងសូមជម្រាបប្រាប់ពុកម៉ែបងប្អូនថានេះគ្រាន់តែជាការណាត់ជួបប៉ុន្តែដោយការសម្រេចចិត្តពួកគាត់ថាទៅនៅជាមួយគ្នាវិញគឺអាស្រ័យលើពួកគាត់អ្នកសម្រេចចិត្តហើយថ្ងៃនេះបងប្រុសសឹងអធិការក៏មានថាវិការមួយកញ្ចប់បាត់ជូនមកកាន់បងទាំង3ណាថាវិការនៅក្នុងនេះឥឡូវបងស្រីទទួលទៅចាំចែកគ្នាជាមួយលោកឪពុកនិងបងប្រុសចឹងទៅតាមការចាត់ចែងរបស់បងស្រីណាបាទអរគុណសូមបញ្ជាក់ថាកម្មវិធីនៃការជួបជុំនេះគឺបងប្រុសសឹងអធិការនិយោជកប្រតិបត្តិនៃក្រុមហ៊ុនវេទមន្តក្នុងការចាយវាយក៏ដូចជាការផ្គត់ផ្គង់ហើយផ្សេងៗបាទអីបងអីបងស្រីមានអីពាក្យពេចអីអរគុណតកាន់ដល់បងប្រុសសឹងអធិការបានក្នុងការបានអបអរខ្ញុំអរគុណលោកពូអធិការដែលជួយលុយឲ្យពួកខ្ញុំទាំង3ខ្ញុំអរគុណច្រើនអរគុណមានមុខរបរអីអរគុណដល់លោកតទៅមុខអរគុណរដ្ឋាភិបាលជាងនឹងទៀតបាទមានអីនិយាយបាទនឹងសូមឲ្យគាត់បកកើតមុខរបរអីកាន់តែរីករាយទៅមុខវាបានគាត់ដឹងបងអរគុណបងកម្មវិធីរបស់យើងមានតែប៉ុណ្ណេះទេបងប្អូនសូមជម្រាបសារឡើងវិញបាទគ្រាន់តែជាការធ្វើការណាត់ជួបបាទឲ្យបងប្អូននិងឪពុកម្ដាយអស់បងប្អូននិងឪពុកបាទជួបគ្នាហើយយើងសន្មតថាយើងចាប់តែប៉ុណ្ណេះទេចឹងការដែលពួកគាត់សម្រេចចិត្តទៅតាមគ្នាឬក៏យ៉ាងណាអានឹងគឺអាស្រ័យលើពួកគាត់បាទសូមអរគុណ